សូមគោរពនឹងជម្រាបសួរប្រិមិត្តទ្រទាំងសេចក្ដីជនដែលកំពុងតាមដានទស្សនាព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃរបស់ទូរទស្សន៍ហង្ស Mi HD TV ថ្ងៃនេះគឺជាថ្ងៃដើមសប្ដាហ៍ហើយយើងមានព្រឹត្តិការណ៍សំខាន់ជាច្រើនទាំងជាតិក៏ដូចជាអន្តរជាតិនិងព្រឹត្តិការណ៍ផ្សេងទៀតដោយបន្តិចទៀតនេះយើងខ្ញុំទាំងអស់គ្នានឹងលំអិតជូនលោកអ្នកនាងក៏ប៉ុន្តែនៅពេលនេះសូមអញ្ជើញតាមដានទស្សនាមេតិការព័ត៌មានជាមុនសិនមហាសន្និបាតសភាតំបន់អាស៊ីលើកទី8ថ្កោលទោសចំពោះអំពើហិង្សាដែលអាចនាំទៅរកភេរវកម្មសម្ដេចហ៊ុនសែនបញ្ជាឲ្យសមត្ថកិច្ចបង្កើនប្រតិបត្តិការបង្ក្រាបក្រុមចោរប្លន់ឲ្យបានព្រមគ្នានៅគ្រប់ទីកន្លែងប្រមុខរាជរដ្ឋាភិបាលប្រមានពលរដ្ឋឲ្យប្រយ័ត្នពីការពិសាស្រាសន់និងសាច់សត្វដែលត្រូវបានគេបំពុលអញ្ញាធិការខេត្តកំពង់ឆ្នាំងប្រកាសឲ្យប្រជាពលរដ្ឋត្រៀមខ្លួនចូលមកធ្វើត្រីប្រហុកលោកស្រីអ៊ុំសានសុជីបានយុទ្ធនាការដើម្បីធ្វើឲ្យមីយ៉ាន់ម៉ាខ្លាចជាប្រទេសគ្មានសម្រាប់មនុស្ស75ម៉ឺននាក់ត្រូវជម្លៀសខ្លួនពីភៀកកណ្ដាលប្រទេសហ្វីលីពីនខណៈជួបទីហ្វុងមីលើកំពុងបោកបក់ការពីពេលថ្មីៗនេះមន្ត្រីរដ្ឋាភិបាលនិងអង្គការក្រៅរដ្ឋាភិបាលព្រមទាំងប្រជាសហគមន៍ទន្លេមេគង្គនិងទន្លេសាបបានជួបប្រជុំគ្នានៅឃុំព្រះរំកិលស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងដើម្បីពិគ្រោះយោបល់ស្វែងរកដំណោះស្រាយជុំវិញគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសាហុងប្រទេសឡាវហើយក្រុមអង្គការក្រៅរដ្ឋាភិបាលនឹងនាំយកនៅសំណពរទាំងនេះទៅដាក់ជូនរាជរដ្ឋាភិបាលសាជាថ្មីក្នុងកិច្ចប្រជុំពិគ្រោះយោបល់រវាងអាជ្ញាធរអង្គការក្រៅរដ្ឋាភិបាលនិងប្រជាសហគមន៍ខេត្តស្ទឹងត្រែងថ្មីៗនេះលោកអោមសាវៀតនាយកប្រតិបត្តិអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលបានលើកឡើងថាប្រជាសហគមន៍តាមដងទន្លេមេគង្គនិងទន្លេសាបព្រួយបារម្ភយ៉ាងខ្លាំងចំពោះផលប៉ះពាល់ពីការកសាងទំនប់វារីអគ្គិសនីដនសាហុងរបស់ប្រទេសឡាវព្រោះវាបង្កបញ្ហាប្រឈមពិតប្រាកដមកលើកម្ពុជាជាពិសេសជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋតាមដងទន្លេមេគង្គលើលោកអ៊ុនចក្រីប្រធានគណៈកម្មាធិការពិគ្រោះយោបល់ទទួលស្គាល់ថាផលប៉ះពាល់ពីទំនប់វារីអគ្គិសនីដនសាហុងនេះប្រជាពលរដ្ឋកម្ពុជារងផលប៉ះពាល់ច្រើនជាងគេនិងធ្វើឲ្យបាត់បង់នូវជីវៈចម្រុះជាច្រើនទៀតនៅតាមដងទន្លេមេគង្គគឺវាប៉ះពាល់ច្រើនទៅដល់ខាងសង្គមរបស់យើងណាក៏គឺបងប្អូនជាច្រើនដែលគាត់រស់នៅទីនេះគឺគាត់ពឹងផ្អែកក៏ដូចជានៅស្ទឹងត្រែងក៏ដូចជានៅខេត្តកោះចេះគឺគាត់ពឹងផ្អែកទៅលើវិស័យទេសចរសម្រាប់គាត់គង់នៅគ្រួសារប្រព័ន្ធអញ្ចឹងបើសត្វសោទាំងអស់គឺស្លាប់គឺវាប៉ះពាល់ច្រើនដល់គាត់ហើយវាអាចប៉ះពាល់ទៅដល់ប្រព័ន្ធអេកូឡូស៊ីរបស់ទន្លេទៀតអញ្ចឹងវាមានផលប៉ះពាល់ច្រើនសម្រាប់ទំនប់នេះលោកកុចភិរិយអភិបាលរងស្រុកថាឡាបរិវត្តបានបញ្ជាក់ថាការអភិវឌ្ឍវារីអគ្គិសនីពិតជាមានផលប្រយោជន៍ច្រើនតែការកសាងទំនប់ដនសាហុងធ្វើឲ្យប៉ះពាល់ជីវៈចម្រុះនៅតាមដងទន្លេមេគង្គបាត់បង់ពូជត្រីសំខាន់ៗនិងត្រីផ្សោតនៅទន្លេមេគង្គលើដែលជាផលប្រយោជន៍របស់ប្រជាជនកម្ពុជាតែមួយដូចនេះទាមទារឲ្យភាគីឡាវសិក្សាឡើងវិញឲ្យបានច្បាស់លាស់ដើម្បីកាត់បន្ថយផលប៉ះពាល់មកនៅកម្រិតទាបប្រយោជន៍ប្រជាពលរដ្ឋនៃប្រទេសទាំងពីរពិសេសប្រជាពលរដ្ឋកម្ពុជានៅឃុំព្រះរំកិលផ្ទាល់តែម្ដងលោកម៉ោយវណ្ណាប្រជាពលរដ្ឋនៅឃុំអូស្វាយអះអាងថានៅតំបន់អលងត្រីផ្សោតព្រះរំកិលនេះអាជ្ញាធរនិងមន្ទីរទេសចរខេត្តស្ទឹងត្រែងកំពុងរៀបចំសហគមន៍អេកូទេសចរសម្រាប់ជួយប្រជាពលរដ្ឋមួយភាគធំរស់នៅទីកន្លែងនេះបានឲ្យគាត់ច្នៃប្រឌិតអនុសាវរីយ៍លក់ដូរយកប្រាក់ចិញ្ចឹមជីវភាពបើសិនជាយើងបង្កើតតំបន់សហគមន៍អេកូទេសចររបៀបធម្មជាតិនៅក្នុងតំបន់នេះបានសមរម្យដែលភ្ញៀវអាចថាជក់ចិត្តជក់អារម្មណ៍មកហ្នឹងគឺវាមានជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍នេះគឺវាកាត់បន្ថយនូវភាពក្រីក្រអាចបានថាវាការជួយដល់គុណរៀនឬមកក៏ការសម្លៀកបំពាក់ឆ្នាំដង្កូវព្យាបាលហ្នឹងក៏យើងអាចអាស្រ័យពីវិស័យទេសចរដោយសារយើងរៀបចំបានតំបន់ដែលល្អគឺមានភ្ញៀវចូលមកនៅស្រុកអាស្រ័យនេះទទួលស្គាល់ហើយយើងកាត់ទៅច្រើនសូមបញ្ជាក់ថាទំនប់វារីអគ្គិសនីដនសាហុងនេះមានទីតាំងនៅលើទន្លេមេនៃទន្លេមេគង្គស្ថិតនៅក្នុងស្រុកខុងខេត្តចម្ប៉ាសាក់នៃប្រទេសឡាវដែលមានចម្ងាយប្រមាណជាង1គីឡូម៉ែត្រពីទឹកដីស្រុកថាឡាបរិវត្តស្ថិតនៅខ្សែទឹកខាងលើពីព្រំដែនប្រទេសកម្ពុជាឡាវត្រង់ខេត្តស្ទឹងត្រែងនៃប្រទេសកម្ពុជាបន្ទាប់ពីនាងខ្ញុំជម្រាបជូននៅព័ត៌មានជាតិតទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិដែលជម្រាបជូនដោយកញ្ញាស្រីនាង